សូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់ MixNews Channel ជាទីនឹករលឹកនៅវីដេអូនេះផងដែរ MixNews Channel នឹងណែនាំនៅតួអង្គសំខាន់ដែលរួមគ្នាសម្ដែងនៅក្នុងរឿង Kaen Kaew របស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ 3 បាទរឿងនេះផងដែរចូលរួមសម្ដែងដែរលោក Phet Thakrit ជាមួយនឹងកញ្ញា Thakrit Tita Chayanit ផងដែរបាទហើយដាក់បញ្ចាំងរៀងរាល់ថ្ងៃច័ន្ទ ដល់ថ្ងៃសុក្រវេលាម៉ោង 19:00 នាទីយប់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ 3 ផងដែរបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកសម្ដាប់ទាំងអស់គ្នាថាតើមានតួអង្គសំខាន់រូបណាខ្លះដែលសម្ដែងនៅក្នុងរឿង Kaen Kaew លោកពេជ្រថាគ្រិតសម្ដែងជាតួអង្គដែលមានឈ្មោះថាសារ៉ាន់សារ៉ាន់គឺជាអភិរក្សព្រៃឈើរូបសង្ហាមួយរូបដែលមកថែរក្សាព្រៃឈើក៏ដូចជាអភិវឌ្ឍភូមិស្រុករបស់តួឯកស្រីកញ្ញាទេតៈឆាយ៉ានីតសម្ដែងជាតួអង្គដែលមានឈ្មោះថាលោកកែវលោកកែវគឺជាស្រីតូចដែលរស់នៅក្នុងភូមិស្រឡាញ់ការថែរក្សាព្រៃឈើក៏ដូចជាការអភិវឌ្ឍភូមិស្រុកជាពិសេសគឺគាត់ស្រឡាញ់សត្វដំរីផងដែរ លោកយូដូសម្ដែងជាតួអង្គដែលមានឈ្មោះថាធ្នូធ្នូគឺជាបុលីកំឡោះដែលច្បាស់លាស់ជាមួយនឹងការងារធ្វើការងារដោយគ្មានពេលសម្រាកឡើយហើយបើរឿងស្នេហាវិញគឺស្នេហ៍ស្មោះអស់ពីចិត្តលោកហ្វ្រេងគីវីរផាត់សម្ដែងជាតួអង្គដែលមានឈ្មោះថាសាន់លោកសាន់គឺជាបុរសម្នាក់ដែលស្រឡាញ់ធម្មជាតិស្រឡាញ់ទឹកស្រឡាញ់ព្រៃជាពិសេសក៏ជាបុរសម្នាក់ដែលស្រឡាញ់លោកកែវផងដែរ កញ្ញាជេណេតជេនីសតាសម្ដែងជាតួអង្គដែលមានឈ្មោះថាណេតទីណេតទីគឺជាអ្នកនាងដែលយកទៅចិត្តខ្លួនឯងហើយក៏ជាស្ត្រីជាមួយនឹងតួឯកស្រីលោកកែវផងដែរអ្នកនាងណាំហ្វុនផាត់ឆារិនសម្ដែងជាតួអង្គដែលមានឈ្មោះថាពិនមនីពិនមនីគឺជាម្ដាយមីងរបស់ណេតទីបាទហើយគាត់ក៏ជាម្ដាយមីងដែលមានរូបសម្រស់ស្រស់ស្អាតផងដែរ លោកជែកឆ្លើមផុនសម្ដែងជាតួអង្គដែលមានឈ្មោះថាពឹងពឹងគឺជាមិត្តភក្តិក៏ដូចជាប្អូនរាប់អានគ្នាជាមួយនឹងលោកកែវដែលជាតួឯកស្រីបាទហើយក៏ជាមិត្តភក្តិជាមួយនឹងដំរីផងដែរ ផុតសនគឺជាដំរីដ៏សែនឆ្លាតដ៏សែនចេះបាទគឺគាត់ចេះស្ដាប់អ្វីៗទាំងអស់ហើយគាត់ក៏ជាដំរីមួយក្បាលដែលស្រឡាញ់លោកកែវដែលជាតួឯកស្រីនិងពើងដែលជាមិត្តភក្តិរបស់លោកកែវជាទីបំផុតផងដែរលោកក្រដុំថាណាយងសម្ដែងជាតួអង្គដែលមានឈ្មោះថាយាមយាម លោកយាមគឺជាលោកមេឃុំបាទមួយរូបដែលគាត់បើកហាងលក់ឧបករណ៍កសិកម្មបាទប៉ុន្តែគឺជាការលក់បាំងមុខតែប៉ុណ្ណោះលោកប៉ាន់ឋានៈភុនសម្ដែងជាតួអង្គដែលមានឈ្មោះថាយតលោកយតគឺជាកូនប្រុសរបស់លោកមេឃុំយាមបាទគឺមានចរិតខិលខូចខ្លាំងណាស់លោកជីមេអែត ឈោមឆាយសម្ដែងជាតួអង្គដែលមានឈ្មោះថានីមនីមគឺជាលោកយាយម្នាក់ដែលពូកែវហាស័ព្ទលោកប៊ិកសរុតសម្ដែងជាតួអង្គដែលមានឈ្មោះថាវិនិចវិនិចគឺជាឪពុករបស់លោកកែវដែលជាតួឯកស្រីអ្នកនាងយុយប៉ាត់ថមវ័នសម្ដែងជាតួអង្គដែលមានឈ្មោះថាសមនសមនគឺជាម្ដាយរបស់លោកកែវដែលជាតួឯកស្រី លោកចោបនិធិសម្ដែងជាតួអង្គដែលមានឈ្មោះថាផាណាត់លោកផាណាត់គឺជាម្ចាស់ក្រុមហ៊ុនលក់ចំណីអាហារសត្វហើយក៏ជាបុរសម្នាក់ដែលមានទឹកចិត្តល្អហើយក៏ជាលោកឪពុកដ៏សែនល្អរបស់នេតទីផងដែរអ្នកនាងអុយសុទ្ធិតាសម្ដែងជាតួអង្គដែលមានឈ្មោះថាព្រីយ៉ាផនអ្នកនាងព្រីយ៉ាផនគឺជាភរិយារបស់លោកផាណាត់ លោកស្រីឌីឆាណាណាសម្ដែងជាតួអង្គដែលមានឈ្មោះថាមេមនីលោកស្រីមេមនីគឺជាយាយរបស់ណេតទីបាទទាំងអស់នេះសុទ្ធសឹងតែជាតួអង្គសំខាន់ដែលសម្ដែងនៅក្នុងរឿង Kaen Kaew បាទក្មេងកំហួចរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃបាទដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃបាទចំណែកឯសាច់រឿងសង្ខេប MixNews Channel បាន ធ្វើជាសាច់រឿងបង្ហោះជូនបងប្អូនរួចបង្ហោះមកហើយដែរនៅវីដេអូមុនៗបាទប៉ុន្តែឥឡូវនេះ MixNews Channel សូមសង្ខេបខ្លះៗនៅក្នុងសាច់រឿង Kaen Kaew ហ្នឹងគឺជារឿងមួយដែលនិយាយ
ពីក្មេងស្រីម្នាក់ដែលមានឈ្មោះថាលូកែវគាត់គឺជាក្មេងស្រីដែលរហ័សរហួនស្វាហាប់អង្អាចគឺគាត់ចង់កែប្រែនៅផ្នត់គំនិតរបស់ប្រជាពលរដ្ឋឲ្យមកធ្វើកសិកម្មដោយមានធ្វើបែបមានសន្តិភាពមិត្តភាពជាមួយនឹងគ្នាប៉ុន្តែការគិតរបស់គាត់ត្រូវបានអ្នកនៅក្នុងភូមិនឹងអត់សូវចាប់អារម្មណ៍ទេហើយលូកែវក៏មានកូនដំរី បាទដែលជាដំរីឆ្លាតមួយរូបដែលមានឈ្មោះថាផុតសនបាទហើយបន្តមកទៀតតួឯប្រុសគឺជាមេប្រៃដែលមកអភិវឌ្ឍភូមិស្រុកហ្នឹងក៏បានជួបជាមួយនឹងតួឯស្រីក៏មានការឆ្លោះប្រកែកគ្នាខ្លះទៅជាគូសត្រូវរហូតដល់តួឯប្រុសក៏បានដាក់រហាសនាមឲ្យតួឯស្រីថាក្មេងកំហួយក្មេងរូបប្រពុយបាទហើយបន្តមកទៀតអ្នកទាំងពីរក៏បានប្រជែងគ្នាក្នុងការអភិវឌ្ឍភូមិស្រុកដោយសារតែភាពវៃឆ្លាតភាពអង្អាចក្លាហាន របស់តួឯប្រុសទៅធ្វើឲ្យគាត់នឹងកែប្រែខ្លួនក៏ដូចជាធ្វើឲ្យតួស្រីនឹងមើលឃើញនៃការច្បាស់លាស់ជាមួយនឹងការងាររបស់គាត់បាទគឺគាត់ជាមេប្រៃថែរក្សាប្រៃឈើក៏ដូចជាជួយកម្ចាត់នៅអ្នកលក់ថ្នាំញៀនក៏ដូចជាចាប់នៅជនពាលដែលលួចដុតអំពើផងដែរបាទអំពើគឺជាចំណីរបស់សត្វដំរីផងដែរហើយដូច្នេះហើយទៅធ្វើឲ្យលោកកែវមានការស្រឡាញ់ទៅលើតួឯប្រុសពីមួយថ្ងៃទៅមួយថ្ងៃផងដែរដោយសារតែភាព ក្លាហានភាពអភិវឌ្ឍភូមិស្រុកមួយនេះបាទហើយក៏ដូចជាការឲ្យប្រជាពលរដ្ឋផ្លាស់ប្ដូរនៅផ្នត់គំនិតការគិតថ្មីថ្មីពីលោកមេប្រៃរូបសង្ហាមួយរូបនេះបាទហើយចំណែកឯនេតទីវិញគឺជាមនុស្សស្រីម្នាក់ដែលជាគូបដិបាជាមួយនឹងតួឯស្រីតាំងតែពីតូចបាទហើយគាត់ក៏បានស្រឡាញ់ទៅលើតួឯប្រុសនៅពេលដែលឃើញតួឯស្រីនិងតួឯប្រុសស្រឡាញ់គ្នាគាត់ក៏រកគ្រប់មធ្យោបាយដើម្បីបំបែកអ្នកទាំងពីរផងដែរបាទដូច្នេះតែសាច់រ
ដែលជាមិត្តភ័ក្ដិសម្លាញ់ជាមួយនឹងតួអាយប្រុសក៏មានការសម្លាញ់គ្នាជាមួយនឹងតួអាយស្រីផងដែរហើយដូច្នេះហើយទើបធ្វើឲ្យតួអាយប្រុសត្រូវមានការពិបាកក្នុងការសម្រេចចិត្តមួយជាមិត្តភ័ក្ដិមួយជាមនុស្សស្រីដែលខ្លួនស្រឡាញ់បាទតើតើគាត់ដោះស្រាយចំពោះស្នេហាគាត់ដោយវិធីណាតើគាត់ដោះស្រាយជាមួយនឹងអ្នកភូមិអ្នកស្រុកដើម្បីផ្លាស់ប្ដូរផ្នត់គំនិតថ្មីថ្មីឲ្យគាត់គិតមកធ្វើកសិកម្មតាមបែបមិត្តភាពនឹងបានសម្រេចគឺគាត់យ៉ាងណានោះសូមបងប្អូនកុំភ្លេចរង់ចាំទស្សនានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃទាំងអស់គ្នាបាទរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 19:00 នាទីយប់បាទចំណែកឯសាច់រឿងសង្ខេបមិញយូ Channel បានបង្ហោះជាវីដេអូរួចហើយបងប្អូនអាចចូលទស្សនាក៏ដូចជាចូលសម្ដាប់បាននៅក្នុង Channel YouTube MixNews Channel ផងដែរបាទបាទជាចុងក្រោយសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube MixNews Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី MixNews Channel ផងដែរមិញយុឆាណែលសន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតកតងនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជ្រៅព័ត៌មានផងដែរអរគុណខ្លាំងណាស់ក្នុងការចំណាយពេលវេលាដ៏មានតម្លៃមកទស្សនានៅវីដេអូមួយនេះជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញយុឆាណែលផងដែរបាទបាយបាយ